សុខជីវៈអូនចេញទៅបើសិនរកគ្មានទៅឲ្យបងរងនៅបែបណាបែងដូងមួយនេះត្រហូយុំស្ទើរតែមរណារកគ្មានខ្លឹមសារបើសិនជីវៈឃ្លាតឆ្ងាយអូជួបហើយដឹកពងរត់ដឹកឲ្យពងខ្ញុំប្រត់ទាំងចិត្តនៅស្នេហ៍តើធ្វើបែបនេះយុត្តិធម៌ទេមកឆុងក្នុងដែលខ្ញុំស្នេហ៍ឲ្យខ្ញុំឈឺសង្សារខ្ញុំមានកំហុសអ្វីបើជានឹងប្រឡាយយកទៅគ្មានមេត្តាតើឲ្យខ្ញុំរស់នៅបន្តទៅមុខទៀតយ៉ាងណាបើស្នេហាជាសារតែម្នាក់អើយខ្ញុំប្រត់ទាំងចិត្តនៅស្នេហ៍តើធ្វើបែបនេះយុត្តិធម៌ទេមកឆុងក្នុងដែលខ្ញុំស្នេហ៍ឲ្យខ្ញុំឈឺតើសង្សារខ្ញុំមានកំហុសអ្វីបើជានឹងប្រឡាយយកទៅគ្មានមេត្តាឲ្យខ្ញុំស្រឡាញ់គ្មានថ្ងៃបើចង់ស្នេហ៍ខ្ញុំសោះ